ជាជំនួយនឹងខ្ញុំបាទវិលវ៉ាន់សាជាថ្មីនៅក្នុងវីដេអូថ្មីនេះគឺជាវីដេអូបង្ហាញអំពីតម្លៃទូរស័ព្ទដៃកំពូលរបស់ កត់មកដល់ពេលនេះ Samsung Galaxy S21 Ultra បានកាត់រយៈពេល 3 ខែហើយបាទគឺវាមិនជួលទេ ប៉ុន្តែសម្រាប់តម្លៃរបស់វាគឺមានការថ្លៃខ្លាំងមែនទែន បើយើងប្រៀបធៀបទៅលើកម្ពូល smartphone ផ្សេងៗ ដែលចេញមុនវា ដូចជា Galaxy Note 20 Ultra ចេញមុនវាអត់ខ្ទង់ 5-6 ខែ ប៉ុន្តែតម្លៃគឺនៅ 1000 ដុល្លារ ជាងឯណោះ ហើយសម្រាប់ iPhone 12 Pro Max គឺមិនទាន់ធ្លាក់ថ្លៃនោះទេ បើអាចចុះត្រឹម 50 ដុល្លារ ប៉ុណ្ណោះ រីឯទូរស័ព្ទដៃកម្ពូលរបស់ Huawei គឺ Mate 30 Pro តម្លៃក៏មិនទាន់ធ្លាក់ដែរ គឺនៅ 1000 ដុល្លារ ស្ដាងដដែល បើអញ្ចឹងប្លែកតែ Galaxy S21 Ultra ទេ គឺវាធ្លាក់ថ្លៃខ្លាំងមែនទែន បើសឹងថានឹកស្មានមិនដល់ ខ្ទង់ 3-4 សន្លឹក ឯណោះ សម្រាប់តម្លៃនៅក្នុងប្រទេសកម្ពុជារបស់យើង ហើយសម្រាប់ smartphone មួយទឹកដែលមកពីប្រទេសផ្សេងៗ ដូចជាកូរ៉េ ដូចជាសហរដ្ឋអាមេរិក ដែលនៅល្អ 99% តម្លៃរបស់វាគឺមិនដល់ 800 ដុល្លារផង បើអញ្ចឹងគឺគិតស្មានមិនដល់ថាវាធ្លាក់ថ្លៃដល់ម្លឹង សម្រាប់លក្ខណៈសម្បត្តិខាងក្រៅរបស់ Galaxy S21 Ultra គឺវាស្របដោយប្រភេទកញ្ចក់ Corning Gorilla Glass Victus ទាំងខាងមុខនិងខាងក្រោយ ហើយសម្រាប់អេក្រង់របស់វាជាប្រភេទអេក្រង់ដែលល្អផ្ដាច់គេគឺ Dynamic AMOLED 2X បញ្ចុះបង្ហាញរូបភាពបានច្បាស់ក្នុងកម្រិត Quad HD ជាមួយល្បឿន Refresh Rate អេក្រង់នឹងដល់ទៅ 120Hz ឯណោះ អញ្ចឹងវា smooth ក៏ដូចជាបង្ហាញរូបភាពបានច្បាស់ដិតត្រជាក់ភ្នែកតែម្ដងមក អញ្ចឹងរអិលដូចខ្លាញ់សម្រាប់ការប្រើប្រាស់ទូទៅ ដល់ឡៃកម្លាំងម៉ាស៊ីនរបស់ទូរស័ព្ទដូចនេះវិញ វាដល់លើ chip កំពូលគឺ Snapdragon 888 ដែលមាន Internet 5G ជាមួយនឹង RAM ទំហំកំពូលគឺ 8, 12 និង 16 GB ជាមួយជម្រៅអង្គទុកទន័យគឺចាប់ពី 256G ដល់ 512 GB អញ្ចឹងគឺជាកម្លាំងម៉ាស៊ីនដ៏ខ្លាំងកំពូលហើយគឺវាអាចអូសហ្គេមដែលមាន graphic ធំៗ ក៏ដូចជាប្រព័ន្ធប្រតិបត្តិការរបស់វានឹងគឺខ្លាំងស្មូតកប់តែម្ដង ដល់ឡែកកាមេរ៉ារបស់ទូរស័ព្ទដៃនេះ គឺវាមានកាមេរ៉ាចំនួន 4 គ្រប់ខាងក្រោយ អញ្ចឹងកាមេរ៉ាគូរបស់វាគឺទំហំធំដល់តែ 108 មេហ្គាពីក្សែល កាមេរ៉ា Ultra Wide ទំហំ 12 មេហ្គាពីក្សែល Telephoto ចំនួន 2 គ្រាប់គឺទំហំ 10 មេហ្គាពីក្សែល Thought Video បានដល់ 8K ណោះ អញ្ចឹងគឺច្បាស់ល្អមែនទែន សម្រាប់កាមេរ៉ាខាងមុខរបស់វាគឺមានទំហំ 32 មេហ្គាពីក្សែល Thought Video ក្នុងកម្រិត 4K បាទអញ្ចឹងកាមេរ៉ារបស់ទូរស័ព្ទដៃនេះគឺស្ថិតក្នុងតារាងកំពូលបាទសម្រាប់ការថតរូបភាពសន្លឹកក៏ដូចជាការថតវីដេអូបាទវាមិនចាញ់ smartphone ផ្សេងៗកំពូលកំពូលនៅឆ្នាំ2020ក៏ដូចជាឆ្នាំ2021នេះទេបាទវាជាទូរស័ព្ទដៃដែលរមាស់ជាងគេបាទគឺទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់អ្នកប្រើប្រាស់ពីចំណុចកាមេរ៉ារបស់វា បាទសម្រាប់តម្លៃថ្មីនៅក្នុងប្រទេសរបស់យើងវិញគឺវាមានតម្លៃខ្ទង់ 1000 ដុល្លារ ស្ដាងនិងក្រោម 1000 ដុល្លារ សម្រាប់ទំហំអង្គផ្ទុកទិន្នន័យតូច បើអញ្ចឹងសម្រាប់មួយទឹកមកពីបរទេសក៏មានតម្លៃធូរថ្លៃដែរ គឺមួយទឹកមកពីសហរដ្ឋអាមេរិកបាទ 99% RAM 12G និង 256 GB ROM គឺតម្លៃត្រឹមតែ 799 ដុល្លារ ប៉ុណ្ណោះ បើអញ្ចឹងវាពិតជាធូរថ្លៃខ្លាំងមែនទែនសម្រាប់ទូរស័ព្ទដៃមួយទឹកពីអាមេរិក ហាងដែលលក់វាគឺមានឈ្មោះថា Hackley Black Store បងប្អូនចង់បានអីអាចធ្វើការទំនាក់ទំនងទៅ Hackley Black Store ដើម្បីសួរនៅព័ត៌មានបន្ថែមនិងដើម្បីទៅមើលផ្ទាល់បាទចំពោះទូរស័ព្ទដៃកំពូលរបស់ Samsung មួយទឹកពីអាមេរិកនេះ អញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមបញ្ចប់ធំនឹងដែរខ្ញុំបាទសូមគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តបន្ទាប់ទៀតបាយបាយ